អាមេរិកនឹងប្រើកម្លាំងទ័ពការពារតៃវ៉ាន់ក្នុងករណីដែលមានការវាយប្រហារចូលឈ្លានពានពីចិនប្រធានាធិបតីអាមេរិកលោកโจไบเดนបានបញ្ជាក់នៅយប់ថ្ងៃអាទិត្យទី18កញ្ញាថាទ័ពអាមេរិកនឹងការពារតៃវ៉ាន់បើក៏មួយនៃរោងការវាយប្រហារចូលឈ្លានពានពីចិនដោយមិនបង្អង់យូរចិនក៏បានឆ្លើយតបវិញក្នុងថ្ងៃច័ន្ទទី19កញ្ញាដោយចាត់ទុកការលើកឡើងរបស់លោកโจไบเดនថាជាការបំពានធ្ងន់ធ្ងរលើការសន្យារបស់អាមេរិកដែលមិនគ្រប់គ្រងឯ
ដែលបានលើកឡើងរបស់លោកបៃដិនបៃជាបានអះអាងថានយោបាយរបស់អាមេរិកចំពោះតៃវ៉ាន់មិនមានការផ្លាស់ប្តូរទេគឺនៅក្នុងបទសម្ភាសន៍ឲ្យកណ្ដាលទូរទស្សន៍ CBS ដែលប្រធានាធិបតីអាមេរិកលោកបៃដិនបានឆ្លើយដោយមិនអល់អាយថាអាមេរិកនឹងប្រើកម្លាំងទ័ពដើម្បីការពារតៃវ៉ាន់បើចិនបើកការវាយប្រហារមិនធ្លាប់មានលើតៃវ៉ាន់តែលោកបៃដិនមិនភ្លេចគូបញ្ជាក់ថាអ្វីដែលលោកបានលើកឡើងនេះមិនមែនជាការលើកទឹកចិត្តឲ្យតៃវ៉
ងទេសម្ដីលោក Biden ជាការបំពេញធនធានលើការសន្យារបស់អាមេរិកដែលគ្រប់គ្រងឯករាជ្យរបស់តៃវ៉ាន់អ្វីដែលលោក Biden បានលើកឡើងជាការបញ្ជូនសញ្ញាអាក្រក់ដល់ក្រុមសកម្មជនទាមទារឯករាជ្យនៅតៃវ៉ាន់នេះជាប្រតិកម្មរបស់អ្នកនាំពាក្យក្រសួងការបរទេសចិនលោកស្រីម៉ៅនីងគូបញ្ជាក់ថានាបំណាច់ខែឧសភាថ្មីថ្មីកន្លងទៅនេះលោក Biden ធ្លាប់បានធ្វើឲ្យចិនក្តៅស្លឹកត្រចៀកម្ដងដោយអះអាងពីអន្តរាគមន៍ផ្លូវយោធារបស់អាមេរិកដើម្បីគ្រប់គ្រងតៃវ៉ាន់នៅក្នុងករណីដែលមានការវាយប្រហារពីចិនកុម្មុយនីសគេមិនដឹងថាអាមេរិកហ៊ានប្រើកម្លាំងទ័ពជួយតៃវ៉ាន់ឬអត់ទេនិងថាតើចិនហ៊ានប្រើកម្លាំងទ័ពវាយយកតៃវ៉ាន់ឬអត់ទេអ្វីដែលគេបានមើលឃើញអាមេរិកកំពុងបន្តប្រើយុទ្ធសាស្ត្រស្រពិចស្រពិលនិងកំញាញដោយនៅម្ខាងអាមេរិកបន្តគ្រប់គ្រងជំហរតៃវ៉ាន់និងនៅម្ខាងទៀតអាមេរិកកំពុងបន្តអនុវត្តនយោបាយចិនតែមួយដោយទទួលស្គាល់ជាផ្លូវការនៅរដ្ឋាភិបាលចិនតែមួយនៅក្រុងប៉េកាំងមួយវិញទៀតអាមេរិកក៏យល់ឃើញដូចចិនដីគោកដែរថាតៃវ៉ាន់ជាដែនដីមួយដែលមិនអាចផ្ដាច់ចេញពីចិននឹងត្រូវរួមគ្នានៅថ្ងៃណាមួយតែអាមេរិកទុករឿងនេះឲ្យចិនដីគោកនិងចិនតៃវ៉ាន់ជាអ្នកដោះស្រាយដោយសន្តិវិធីនិងប្រឆាំងដាច់ខាតនឹងការប្រើកម្លាំងបាយដើម្បីក្រសោបយកតៃវ៉ាន់គូរំលឹកថាសម្រាប់ក្រុងប៉េកាំងតៃវ៉ាន់ដែលមានប្រជាជនប្រមាណ23លាននាក់ជាខេត្តមួយរបស់ខ្លួនដែលចិននៅមិនទាន់អាចបង្រួបបង្រួមបាននៅឡើយតាំងពីសង្គ្រាមស៊ីវិលក្នុងឆ្នាំ1949តែក្នុងពេលជាមួយគ្នានេះក្រុងប៉េកាំងមិនភ្លេចប្រមានប្រើកម្លាំងបើតៃវ៉ាន់ហ៊ានប្រកាសឯករាជ្យនៅថ្ងៃណាមួយនោះ